ចូលហោះគាត់នេះអត់ស្អើអត់ចូលសពុំឆានណ៎នេះសំសពុំចឹងបងប្អូនមើលដឹងណ៎នេះផ្ទះនេះខាងកើតខាងណាចាខាងកើតខាងណាខាងលិចខាងណាសំសពុំមហត់អីគេអូទៅវាអាយដាក់មកជាកូមធ្វើការលេងកើតណាបាទចឹងឃើញហ្នឹងមាត់ហូនខាងនេះហើយថ្ងៃរះមកខាងនេះបាទចឹងដឹងណាផ្ទះនេះគឺបែរមុខទៅខាងកើតកើតចំបាទកើតចំហ្មងមើលខ្ញុំរីមូនេះកាមេរ៉ាមកដឹងនេះឃើញខាងកើតហើយមាត់ហូនបែរមុខខាងកើតហើយផ្ទះម្សិលមិញនៅខាងបរិយ 7MG ហ្នឹងគឺបែរមុខទៅខាងលំអទិសផ្សេងអញ្ចឹងដល់ពេលល្ងាចឡើងផ្ទះហ្នឹងគឺបែរមុខទៅខាងលិចនិយាយទៅដល់ពេលថ្ងៃលិចគឺបែរមកខាងលិចអញ្ចឹងអានេះផ្ទុយពីខាងផ្ទះនៅខាង 7NG ណាអញ្ចឹងអត់ចោតទេដូចខ្ញុំនិយាយអញ្ចឹងអត់បញ្ហាទេរឿងបែរមុខទៅខាងណាទៅខាងណាហើយនេះមិនមែនអត់សត្វទេនោះខ្ពស់ខ្ពស់ឆ្ងាយឆ្ងាយគឺមានសត្វតែផ្ទះនេះគឺវាសັດចូលដេកយតិចតិចមែនតែនការតាក់ទាញសັດឲ្យវាចូលដេកហើយយើងចាប់ដើមធ្វើការកែប្រែខាងក្រៅសិនដូចជាសំណាញ់អិតខ្យល់នេះក៏បច្ចេកទេសមុនគាត់បានរៀបចំដាក់សំណាញ់ដាក់អីឲ្យដែរអញ្ចឹងណាអញ្ចឹងយើងបានតឡើងទីតឡើងអីជុំវិញផ្ទះនេះដើម្បីវាយសំណាញ់ឲ្យគាត់បាទដើម្បីវាយវាយសំណាញ់ឲ្យគាត់ហើយបងប្អូនមើលតាមហ្នឹងអើឃើញសត្វហើយហើយមានតិចក្បាលមកលេងណាអញ្ចឹងនៅខាង 7NG ក៏ប្រភេទផ្ទះបែបហ្នឹងឥតខ្យល់អញ្ចឹងមាត់ហុនទៅខាងហ្នឹងនិយាយតែគឺស្ទាយតែមួយបច្ចេកទេសនៅខាង 7NG អញ្ចឹងខ្ញុំបានមកកែបច្ចេកទេសថ្មីនេះអត់ខ្យល់ដែរបច្ចេកទេសចាស់គាត់បានប្រើប្រាស់ខនដល់នោះវាខុសពីនេះនៅនោះអត់ខ្យល់ក្រហមអានេះស៊ីម៉ងចាក់ខ្លួនឯងនេះនេះចាក់ខ្លួនឯងក៏បានដែរឬគេទិញស្រាប់ស្រាប់មកបាទគ្មានភារកិច្ចហាមចូល
តែយើងចូលមានធ្វើមានការងារមានភារកិច្ចហ្នឹងសំណាញ់ដែលយើងដាក់ឲ្យភ្ញៀវបាទនេះយើងកាត់ហើយស្រាប់សម្រាប់វាយជុំវិញផ្ទះឲ្យគាត់យើងកែឲ្យជ្រុលឲ្យធ្វើឲ្យស្អាតឲ្យភ្ញៀវណានេះទីតាំងហើយយើងមកកែឲ្យគាត់ហ្នឹងយើងបានបន្ថែមអង្វ័របន្ថែមអកុយនិយាយទៅដាក់ឲ្យមកសេតហើយនេះបងប្អូនអំភ្លីបាទអំភ្លីដល់ដឹងមកអីគេនេះអីគេណាសាន់បាក់បើយូរអំភ្លីវាជាងរោគេដល់តែនេះមកជាងរោគនេះជាងបានណានោះហើយនេះការហៀបរបស់គេណាហៀបសំឡេងហៀបថាមើណានេះបច្ចេកទេសមុនហ្នឹងហាឡើយបច្ចេកទេសប៉ិតប៉ិតមកហើយផ្ទះនេះស្អាតមើលមើលមានកន្លែងអីទៅលយណាមានទប់ទឹកមានអីដោសលេងហើយដោសលេងសັດច្រើនទៅពិបាកទៀតតែគាត់ណាសលេងធ្វើឲ្យសັດច្រើនវាមានតែងាយទៀតយើនៅជុំវិញផ្ទះគាត់អីហើយនេះឥតចោលខ្ញុំបានប្រាប់អើហើយយើងនឹងធ្វើការវាយសំណាញ់នៅខាងក្រៅឲ្យម្ចាស់ផ្ទះហើយបច្ចេកទេសមុនគាត់អាចបានដាក់សំណាញ់ការពារខ្យល់ណាការពារខ្យល់ការពារអីឲ្យធំទៅទេខ្ញុំមិនដឹងថាខាងណាគាត់ដែលរៀបចំឯងអូយបាច់ខំពេកក្បាលនេះសាក់តែ3 4ក្បាលមកលេងផឹកឡើងនេះបើដល់ពេលជាក់ស្ដែងការតាក់ទាញគ្រាន់តែការតាក់ទាញសัตว์ឲ្យមកលេងភ្លេងឲ្យមកនៅក្នុងផ្ទះវាតិចតាំងពីដើមតើហើយអញ្ចឹងបើសិនជាយើងកាន់តែអូសបន្លាយពេលវេលាអូវឡាយពេលវេលាអត់បដូរបច្ចេកទេសថ្មីគឺយើងកាន់តែខាតបងបាទអនុរគេផា
មានភ្លើងមានអីរបស់គេឡើងលើឡានហើយបានហើយបបោសំសុកភូមិដាក់មកចកោមអីទៅផ្ទះវិញអាយ៉ាដឹងដូចបងប្អូនដឹងស្រាប់ហើយការកែផ្ទះតជាកម្មដែលបរាជ័យមកធ្វើឲ្យវាជោគជ័យគឺយើងការគិតរបស់យើងគឺត្រូវតែខ្លាំងត្រូវតែលោសិចជាងបច្ចេកទេសចាស់ខ្លាំងហើយយើងត្រូវរោដំណោះស្រាយបាទបើយើងគ្រាន់តែដូរបច្ចេកទេសគ្រាន់តែយើងដូរតែសំឡេងរៀបតាអេកុយអីសាមញ្ញសាមញ្ញធម្មតាធម្មតាយើងអាចបានសិក្សាដិតដល់ផ្ទះកែហើយក៏នៅតែចឹងដែរយើងច្រើនវាខុសគ្នាតិចតួចតិចតួចទេណាអាហ្នឹងចឹងឯងបាទហើយជួយឡាយឲ្យ share ផងចឹងមាត់ឆ្រក់បាទមាត់ឆ្រក់នេះនឹងចំហ្នឹងគឺខ្ញុំត្រូវបដូរចេញដែរខ្ញុំអត់យកទេមាត់ឆ្រក់ចាស់ហ្នឹងចឹងយើងនឹងធ្វើការកែប្រែមាត់ឆ្រក់ហ្នឹងដូចគ្នានៃទីតាំងនេះគឺបើយើងគិតជាប្រភពចំណីវិញវាមិនខ្វះទេប្រភពចំណីនៅជុំវិញនេះព្រោះវាមានតលេអំតលេអីហ្នឹងមានភ័យមានអីនេះជាទីតាំងល្អបាទអត់ទីតាំងល្អសត្វច្រើនតែសត្វអត់មកលេងអត់ធ្វើអីវាតែតិចណាចូលផ្ទះតិចដល់មានបើឆ្លោះឲ្យបងប្អូនមើលនេះណាបើអូខេអូដាក់ដាក់ណោះដាក់ជូរមកឆ្ងាញ់បាទនេះអត់ចោលណាបងប្អូនឃើញហើយអឺអីចូលយ៉ាបាទហើយដាអីមកយកត្រង់ស្អាតអូខេមាន Wi-Fi ទៀតនេះឲ្យជាកម្មលេងអ
ហើយស្នោចាប់តែមួយបងប្អូនបច្ចេកទេសចាស់ចាប់ស្នោតាមកចាប់តាមកវានេះហើយដល់ពេលសัตว์ຕົមអៀងទៅវាមិនវល់វល់អញ្ចឹងដល់ពេលសัตว์វាចាប់ដើមຕົមអាស្នោហ្នឹងទៅវារៀងមានចលនាទៅគឺមានអីអញ្ចឹងណាដល់ពេលអញ្ចឹងធ្វើឲ្យសัตว์វាហោះទៅបាត់ទៀតហើយបាទវាភ័យវាភ័យអញ្ចឹងវាអត់ត្រូវទេអាហ្នឹងស្នោវាចាប់ពីរគាត់តែចាប់ស្នោចាប់អត់ត្រូវផងហើយទទួលប្រជិះគេមួយមួយរាប់ម៉ឺនដុល្លារងាប់ហើយលោកអើយជុំហើយនោះអូអូគេយកមកមានណានេះមើលទៅតាមអាភិបសំណើមដកផ្ដាដកនេះមានមកក្បាលហើយតើបងប្អូនnó nó tàu nó tàu nó thôi nhé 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 à lộc tê sát đi hót đó cái tôm mà snao đi mà bị nghi sủa tôm đó nè cái tàu đó là tê snao nhưng chặt mà chầm hiên đầy chứ rồi chặt tàu vi mùi nhấn vi vi mình cho nàng cơ vi nè cơ snao ở việc yến đó nè chấn sát đi hót tầm một kia rồi នៅវាទៅតុំអីក្រោយណាណៃរបស់វាវិញហ្នឹងគាត់ការចាប់ស្នោយើងចាប់អត់ត្រូវផងយើងទៅទួលប្រជិះគេ1,410,000 ដុល្លារងប់ងប់ម្ចាស់ផ្ទះហ្មងបាទមានអាចដើរមិនអត់ទេអាចជាកម្មអាចជាចោលអាចដុំហើយអត់មានទេនិយាយទៅអាចនេះគឺអាចប្រភេទសត្វវាសឹងតែបោះបង់កលៃវាចោលអាចទៅវល់ឥឡូវទីចោលតែតកែវើយបាទនេះបច្ចេកទេសយើងនិយាយទៅដាស់ពណ៌អូខាតណាស់ខាតបងអស់ច្រើនណាស់បងប្អូនមើលនេះអត់អត់ដាក់ក្តារសម្បុកជាកម្មគេចង់និយាយថាយើងធ្វើអាចហោធំខ្លាំងបែបហ្នឹងវាខាតបងដល់វាត្រូវដាក់ក្តារដាក់អីយ៉ាងមកថែមទៀតអញ្ចឹងណាយើងមើលទៅវាចំណេញច្រើនចំពោះបច្ចេកទេសហើយវាខាតខ្លាំងចំពោះម្ចាស់គម្រោង
ដូរមាននេះហ្នឹងមានមានញ៉ាំជូងញ៉ាំជូងហើយញ៉ាំសាឡាតបាទអត់មានអាចមានជូងមានញ៉ាំសាឡាតក៏បានដែរអាចប៉ែប៉ែនេះអាចចាប់ដុតទេសັດរោផ្លូវចេញអាមនុស្សរោផ្លូវម្យ៉ាងឃើញហ្នឹងសັດរោផ្លូវហត់យ៉ាប់ពីមនុស្សទៀតហ៎យ៉ាងមកជាន់ទៀតហ៎អាយ៉ាឡើងដល់ជាន់ទី3ហ៎1ទី3អាយ៉ាអានេះរើចេញនឹងអស់បាទរើចេញនឹងអស់អត់ប្រើទេមានណោះតាមចរាទៀតណែចាប់អីយយបាទបងប្អូនមើលអីបើយកគំរូតាមយកណាតែបើជោគជ័យជោគជ័យទុំបន្តខ្ញុំអ่ะហើយខ្ញុំបានតន់រៀបចំកែកូនទេថតឲ្យមើលណាគេថាអីយយណាช็อกโกแลตนี่แหละนี่บัญชนาវិញเหรอนี่มาๆบัญชนาវិញนี่ก็เมียนหมองจางเยตาหูติดายงอบหมองអានេះយើងត្រូវលាងសម្អាតវាម្ដងទៀតទោះយើងនិយាយទៅតែយើងទទួលប្រជិចកម្រងគេហើយទោះគ្រាន់តែកែផ្ទះឲ្យធៀវក្រោយក៏យើងត្រូវនិយាយធ្វើអ្វីដែលអស់ពីសមត្ថភាពរបស់យើងហើយយើងរៀបចំផ្ទះលាងសម្អាតផ្ទះរបស់គាត់ឲ្យស្អាតឡើងវិញអត់មកចេញធូលីដីអតិចអញ្ចឹងបានទេមានសត្វទេមានណោះហើយជុំអត់មានទេទៀតណាអាចមិនតិចដែរតែអាចនឹងសងសាយចាប់រត់បារហើយនេះនេះចាស់
េឡើងទៅទៀតបាទបងប្អូនជួយ share like វីដេអូផងនេះអាចបងប្អូនមើលអាចឃើញអាចច្រើនអញទៅលើជាងចានេះនេះនេះឃើញអាចច្រើនឯងមិនក៏សត្វអត់ទេណាបាទអញ្ចឹងមិនឆ្ងល់ទេផ្ទះខ្ញុំសត្វម្លេះច្រើនណាតំបន់ខ្ញុំសត្វច្រើនណាប៉ុន្តែមិនក៏សត្វអត់ទេណាងហើយអត់មានបច្ចេកទេសអូសទាញអូសសត្វអូសទាញឲ្យនៅបាទអីគាត់ថានឹងយន់ទៀតណាយន់យើងត្រូវតែប្រົບហើយបាទអូខេអីយ៉ាជន់ដោះមើលតាមហ្នឹងអូបងអូនបាទអូអូតាយអីគេវិញហ្នឹងមើលខាំកូពីយ៉ាងដូចគ្នាឆ្លៃថតលាក់ល្អអូអានេះពូពេកដល់បានថតវីដេអូឲ្យមើលមានផ្ទះសជាកម្មណានៅខាងកំពង់ចាមហ្នឹងឬក៏អ្នកណាចង់ធ្វើផ្ទះសជាកម្មនៅម្ដុំខាងកំពង់ចាមហ្នឹងបាទអីអាចអញ្ជើញមកលេងបានយីបូលអានេះដាក់អីច្រឡំទេណាបាទអានេះយីបូលគេធ្វើឲ្យស្រាប់អីឡើងលើនេះបានតានេះបើស្រាវមកវិញឡើងទៅយ៉ាមកអត់អីយ៉ាអីយ៉ូយអីយ៉ាអីយ៉ាស្លាស់ស្អាតណាស់អើយអានេះឡើងឡើងណាបាទយើងមកយ៉ាងវ៉ាន់ឡើងស្រួលហើយខ្លាចុះដល់នេះឡើយវ៉ាន់ទូស្រីអូខេឡើងមកដល់លើដបូលអញនេះបាត់តាមួយហ៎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 ហ
ទៅយឹតញ៉ាំរេចេញអស់ហើយខ្ញុំអត់ຕົកទេណារេចេញតិចណាហើយទីតាំងមើលបងប្អូនបាទសួស្តីអ្នកកំពុងចាមណាដឹងបានមើលវីដេអូខ្ញុំអត់ទេអាយ៉ាដល់ម៉ោងបាយដល់ម៉ោងទឹកហើយយើងត្រូវហៀបទាល
ុំវិញនឹងបីដាក់សំណាញ់ឲ្យគាត់អូខេបងប្អូនមើលអាយ៉ាមានសត្វមកក្បាលផុសនេះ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 អូខេអរគុណច្រើនអញ្ចឹងចុះទៅវិញហើយបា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 យជួយแชร์ផងបងប្អូនអរគុណច្រើន finish